ចិញ្ចៀនធ្វើអំពីពេជ្រ Moissanite ហើយចិញ្ចៀននេះមិនមែនជាពេជ្រ Moissanite ដែល colorless ទេ គឺវាជា light blue color បានន័យថាវាពណ៌ជាអឺខៀវខ្ចីឬជាផ្ទៃមេឃ ហើយទម្ងន់របស់វាគឺ1ការ៉ាត ឬបើគិតជាទំហំនៅឬមុខកាត់មាន6.5លី។ ពណ៌នេះគឺជាពណ៌ដែលដូចពណ៌ទឹកសមុទ្រ ហើយវាមានចរណៃបើត្រូវពន្លឺគឺខ្លាំងជាង colorless ដោយសារតែមានពណ៌ទឹកសមុទ្រ ដូច្នេះវាឆាប់ស្រូបពន្លឺហើយវាជះចេញទៅវិញ។ ពេជ្រ Moissanite មានកម្រិតរឹងដូចពេជ្រអញ្ចឹង គឺវាអឺរឹងដល់កម្រិតជិត10 មានន័យថាវាមិនសឹក វាមិនរិចរិលទេ ហើយវាអាចកូតត្បូងដតីទៀតបាន ហើយបើវាសឹកមិនសឹកមិនរិចរិល ដូច្នេះចរណៃរបស់វាគឺមួយជីវិតតែម្ដងនៃត្បូង។